អនុញ្ញាតគ្រប់នឹងជម្រាបសួរបងប្អូនដែលគ្រប់គ្រងក៏ដូចជាចូលចិត្តតាមដានប្រដាល់តាមរយៈ Channel Kun Khmer Super Fights ទាំងអស់គ្នាមានបងប្អូនជាច្រើនបានមានមន្ទិលសង្ស័យតាក់ទងទៅនឹងកីឡាករ Kun Khmer បាទព្រំសំណាងតើពេលនេះស្ថានភាពរបស់ព្រំសំណាងយ៉ាងម៉េចហើយហើយគាត់ចូលប្រកួតថ្ងៃណាហើយមានរឿងអ្វីតាក់ទងទៅនឹងព្រំសំណាងបានជាគាត់អខានពុំបានឡើងសង្វៀនសោះបាទអញ្ចឹងអ្វីដែលខ្ញុំដឹងបាទខ្ញុំនឹងជម្រាបជូនទៅកាន់បងប្អូនបាទប៉ុន្តែខ្ញុំក៏រក្សាសិទ្ធិបាទរបស់បុគ្គលតាក់ទងទៅនឹងព្រំសំណាងហើយនឹងក្លឹបរបស់គាត់មួយចំនួនបាទដែលខ្ញុំមិនអាចបកស្រាយបានប៉ុន្តែកន្លែងដែលខ្ញុំបកស្រាយបានខ្ញុំនឹងជម្រាបជូនបងប្អូនឲ្យបានដឹងដោយបងប្អូនបានដឹងហើយព្រំសំណាងបន្ទាប់ពីគាត់ចេញទៅប្រកួតនៅប្រទេសថៃជាមួយកីឡាករសូនខាវដែលយើងទទួលស្គាល់ថាជាកីឡាករមួយរូបដែលខ្លាំងរបស់ប្រទេសថៃបាទសូនខាវបងប្អូនស្គាល់ហើយគាត់ធ្លាប់មកប្រកួតនៅខ្មែរយើងបាទឈ្នះកែវរំចង់បាទឈ្នះតែកែវរំចង់ទៀតសូនខាវនេះជាប្រភេទបាទកីឡាករមួយរឹងល្អបាទបន្ទាប់ពីព្រំសំណាងបានធ្វើការប្រកួតជាមួយកីឡាករថៃរូបនេះនៅសង្វៀន Super Champព្រំសំណាងបាទគេហៅថាជាប្រកួតចុងក្រោយរបស់គាត់ហើយបាទព្រោះតាំងពីជួបសូនខាវហើយគឺព្រំសំណាងពុំដែលឡើងសង្វៀនឡើយបាទមូលហេតុដែលធ្វើឲ្យជើងខ្លាំងតប911រុកនេះបាត់ពីសង្វៀនបើតាមព័ត៌មានខ្លះខ្លះដែលខ្ញុំទទួលបានគឺគេហៅថាមានបញ្ហាខ្នងខ្នាក់បាទរវាងគាត់ជាមួយនឹងក្លឹបនេះខ្ញុំដឹងតែប៉ុណ្្នឹងហើយខ្ញុំសូមទោសផងបើសិនជាខ្ញុំមិនបានជម្រាបតាក់ទងទៅនឹងហេតុអ្វីបានជាក្លឹបហើយនឹងគាត់មានបញ្ហាចំពោះចរាស់ជាមួយគ្នានេះគឺជារឿងសិទ្ធិរបស់គាត់បាទអញ្ចឹងខ្ញុំសូមអធិស្ឋានប៉ុន្តែចំណុចមួយដែលខ្ញុំដឹងគឺគាត់មានបញ្ហាជាមួយក្លឹបបាទមិនដឹងថាខ្ញុំនិយាយនេះបងប្អូនកុំអាចចោទថាខាងណាខុសខាងណាត្រូវបាទខ្ញុំនិយាយថាគាត់មានបញ្ហាជាមួយក្លឹបមិនមែនបានន័យថាគាត់ខុសទេបាទហើយក៏មិនមែនបានន័យថាក្លឹបខុសដែររឿងនេះគឺបងប្អូនអាចស្វែងយល់ខ្លួនឯងទី1បាទទី2អាចស៊ើបសួរកីឡាករដែលស្និទ្ធជាមួយព្រំសំណាងឬក៏ឆាតទៅព្រំសំណាងតែម្ដងប៉ុន្តែពេលខ្លះនៅពេលដែលយើងឆាតទៅព្រំសំណាងអាចគាត់និយាយយល់ល្អទៅគាត់ចឹងទៅបាទអញ្ចឹងដើម្បីជ្រាបច្បាស់បាទខ្ញុំសង្ឃឹមថានៅថ្ងៃមួយបាទនឹងមានសារព័ត៌មានចេញផ្សាយហ្មងបាទចេញផ្សាយឲ្យទូលំទូលាយហើយឲ្យអ្នកទាំងពីរជួបមុខគ្នាបាទបើសិនជាអាចដើម្បីឲ្យគាត់ដោះស្រាយឲ្យរួចរាល់បាទបតាមព័ត៌មានដែលខ្ញុំដឹងគឺម្ចាស់ក្លឹបបាទគាត់បាននិយាយតទៅនឹងព្រមសំឡាងគឺកីឡាករមួយល្អហើយប៉ុន្តែគាត់ដូចជាពុំសូវគោរពនៅច្បាប់របស់ក្លឹបអានេះបតាមព័ត៌មានដែលខ្ញុំបាទទទួលបានខ្លះខ្លះអញ្ចឹងខ្ញុំមកដឹងថាពិតឬអត់ទេបងប្អូនបាទព្រោះបើសិនជាខ្ញុំចុះរយព័ត៌មានគឺត្រូវចុះទៅយកទាំងពីរបាទបើចុះតែកីឡាករយើងអត់ដឹងខាងក្លឹបផងតើមានរឿងអីអញ្ចឹងទៅបាទប៉ុន្តែមុននេះបន្តិចតាមរយៈរូបភាពដែលព្រមសំណាងបានផុសនៅក្នុងបណ្ដាញសង្គម Facebook របស់គាត់គឺគាត់មានការប្រែប្រួលខ្លាំងបាទឥឡូវបងប្អូនពីមុនបាទព្រមសំណាងសាច់អត់ខ្លាញ់ទេបាទសាច់កង់ទាំងអស់មកខ្លួនគាត់បាទតែពេលឥឡូវគឺអស់ fake ហើយបងប្អូនបាទអស់ fake លេងហើយបាទនេះជារូបរបស់គាត់ដែលគាត់ទើបតែផុសមិញហ្នឹងបងប្អូនបាទព្រមសំណាងហើយព្រមសំណាងនៅក្នុង account របស់គាត់បងប្អូនអាចចូលមើលបានបាទព្រមសំណាង boxer ជាភាសាអង់គ្លេសបាទគាត់បានច្រៀងមួយបទចម្រៀងដែលមានន័យថាកូនហើយកុំយំបាទកូនហើយកុំយំមើលទៅគឺកំសត់មែនតើបាទបងប្អូនអាចចូលទៅមើលបានវាយព្រំសំឡាងប៊ុកសឺទៅឃើញហើយបាទឃើញគាត់កាន់កែវមួយដូចជាហូបតែម្ដងឬក៏ហូបអីម្ដងទេបាទហើយច្រៀងយ៉ាងអនុនរលូចបាទព្រំសំឡាងគាត់ច្រៀងព្រោះតើបងប្អូនគាត់ធ្លាប់ឃើញគាត់ចូលទៅប្រឡងនៅកម្មវិធីរបស់ពអាស៊ីអាគ្នេយ៍បាទសុបិនខ្លាំងជាការពិតអញ្ចឹងខ្ញុំសូមបកមកវិញបងប្អូនណាបាទរឿងដែលព្រំសំឡាងខ្នងខ្នាក់នេះគឺបាទប៉ះពាល់រវាងគាត់ហើយនឹងក្លឹបអញ្ចឹងយើងមិនដឹងថាខាងណាខុសខាងណាត្រូវទេបងប្អូនប៉ុន្តែសម្រាប់ខ្ញុំខ្ញុំយល់ថាបាទកីឡាករគឺចង់វាយណាស់បាទចង់វាយណាស់ដើម្បីបានលុយបាទហើយក្លឹបក៏ដូចគ្នាចង់ឲ្យកីឡាករបានវាយទី1ដើម្បីបានចំណូលចូលក្លឹបទី2ដើម្បីឲ្យក្លឹបមានមុខមាត់អញ្ចឹងយើងមិនដឹងថាយ៉ាងម៉េចទេប៉ុន្តែគាត់ក៏ដឹងថាបញ្ហាដែលគាត់មិនអាចប្រកួតបានដោយសារមានបញ្ហាតិចតួចជាមួយក្លឹបបាទអញ្ចឹងបងប្អូនយើងមានតែប៉ុណ្្នឹងទេព័ត៌មានដែលតកតងនៅព្រំសំណាងគឺបាទការប្រែប្រួលនៃមីតរបស់គាត់គឺឥឡូវនេះអត់មានផេកទេប៉ុន្តែខ្ញុំគិតថាបើគាត់ចូលហាត់វិញគឺសាច់គាត់ឆាប់បានវិញទេឆាប់ស្រកទេបាទព្រោះសាច់ព្រំសំណាងមិនសូវជាមានខ្លាញ់ប្រមាណទេបងប្អូនបាទដោយសារគាត់ខានវាយយូរហើយហូបបានអីចឹងទៅបាទបានឡើងសាច់អញ្ចឹងបាទយើងចែកចាយព័ត៌មានមានតែប៉ុណ្្នឹងទេបងប្អូនថ្ងៃនេះហើយព្រំសំណាងបាទសង្ឃឹមថាគ្រប់យ៉ាងនឹងប្រសើរឡើងវិញដើម្បីឲ្យបងបានមកប្រកួតបាទនៅសង្វៀនគុណខ្មែរព្រោះយើងបាទ
trơ ca thôn thiên cả lá cò đài lò đối bong bà chẳng khai nick cho bạn miền po đàm miền tập năng thế bà chẳng bà sân chỉ bọc ôn miền chúng nó là bài xế bạn ai comment được hàng video trong bàn xôm chụp lìa.